បង្គុលក្រហមគេស្លៀកខោពណ៌ក្រហមឆ្នូតសវ័យរបស់គេ20ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់57គីឡូក្រាមគេមានសុខកំណើតនៅភូមិព្រៃរវាសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបទពិសោធន៍នៅលើសង្វៀនរបស់បង្គុលក្រហម44ដង31ដងគេឈ្នះ11ដងចាញ់2ដងស្មើនឹងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់និងបោះបង់ការប្រកួតចំនួន23ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងកីឡាករថៃលីអូស៊ីតគ្រូយូគឺផ្ដួលឲ្យសន្លប់ធំនៅក្នុងទឹកទី4បន្តិចទៀតនេះនឹងថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាបច្ចុប្បន្នជាកូនសិស្សរបស់លោកធីណរិទ្ធវឹកហាត់នៅក្នុងក្លឹបអាណាចក្រគុណខ្មែរអស់លោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំអស្គរអ្នកប្រដាល់របស់ព្រះរាជាណាចក្រកម្ពុជាអូធីរៈរាជបង្គុលខៀវគិសិកខោខៀវឆ្នោតសវ័យរបស់គេ25ឆ្នាំកម្ពស់ 1.70 ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតរបស់គេនៅស្រុកបានគួតខេត្តបូរីរាំព្រះរាជាណាចក្រថៃបទពិសោធន៍នៅលើសង្វៀន94ដង68ដងឈ្នះ24ដងចាញ់2ដងស្មើនិងធ្លាប់ព្រួរដៃគូឲ្យសន្លប់នៅលើសង្វៀន19ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងឡុងចិនលទ្ធផលចាញ់បោះបង់ការប្រួរនៅក្នុងទឹកទី5បន្តិចទៀតនឹងថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាដូចគ្នាជាកូនសិស្សរបស់លោកសុកថាមកពីក្លឹបហ៊ុំហាន់មួងអស់លោកលោកស្រីនៃកញ្ញាសូមបង្ហាញយ៉ាងណែនាំអស្គរអ្នកប្រដាល់មកពីខេត្តបូរីរាមព្រះរាជាណាចក្រថៃគុំពីជីតហ៊ុំហាន់មួងហើយបាទក្រមជូតជូតទៀតហ្នឹងហើយត្រៀមមកអែមត្រៀមត្រៀមអែមប្រងព្រៀបប្រកួតឥឡូវទំនើបទំនើបណាស់គូទី3គឺជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទទឹកទី1កម្ពុជាថៃបាទគុំវិចិត្រគេមានលេខគេបានតែលេខ3ដល់ស្វ័យប្រវត្តិហើយដល់ដៃគូមិនមកប្រកួតទេគឺធនុភេទបាទយ៉ាងមកមួយថៃដល់បញ្ហាសុខភាពបាទអញ្ចឹងធនុភេទគេបានតែលេខ4ដល់ស្វ័យប្រវត្តិដូចគ្នាតែយ៉ាងណាគុំវិចិត្របាទត្រូវមានទូនេតិប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងអុជិរិទ្ធបាទអ្នកប្រដាល់មកធ្វើបណ្ដាចគុណខ្មែរហើយគឺជាអ្នកប្រដាល់ឲ្យលោកក្រោយកំពុងតែមានឈ្មោះបោះសម្លេងបណ្ដាបណ្ដាហើយសម្រាប់អុជិរិទ្ធនេះបាទសូមបញ្ញារូបភាពនេះជូនដល់លោកបាទអ្នកច័ន្ទលីបាទម្ចាស់ការ៉ាឡានការ៉េ9ជាប់សាសំណង12បាទទស្សនាកំសាន្តមកដែរនៅក្នុងរាត្រីយប់ថ្ងៃសុក្រនេះបាទថ្ងៃនេះអង្គុយចាំដល់ម៉ោង5បាទទស្សនាការប្រកួតផ្ដាច់ព្រាត់គូបូតាបាទអញ្ចឹងក៏សូមបញ្ញារូបភាពទាំងអស់ហ្នឹងជូនដល់បាទលោកបាទនិងក្រុមបងប្អូននៅក្លៀងទាំងអស់ទស្សនាកំសាន្តមកដែរបាទទឹកទី1បាទញ៉ាកណ្ដាកាត់ក្រៃនេះគឺលោកធុនសភាអូទេរិតបាទប្រមាណប្រគួតចុងក្រោយបាទឈ្នះថៃបាទទឹកទី1កម្ដៅសាច់ដុំពួក2នាក់នេះមិនដែរជួបគ្នាទេអូទេរិតក៏មិនដែរជួបគុំវិចិត្រគុំវិចិត្រក៏មិនដែរជួបអូទេរិតដែរថ្ងៃនេះបានមកប៉ះគ្នាចាំមើលថ្មីដៃរបស់អ្នកទាំងពីរបាទអូទេរិតនេះមកប្រមាណប្រគួតនឹងគឺល្អបាទព្រោះដៃគូឲ្យសន្លប់បាទបាត់ផុតទឹកទី5ទេទី3ទី4ទី3ទី4
បាទឥឡូវនេះឆ្មាក់ស្វាគមន៍ម្ដាយរបស់អូជារិទ្ធកីឡាករកម្ពុជាបង្គុលក្រហមតាត់ឆ្វេងជារិទ្ធថ្ងៃនេះទស្សនិកជនបាទច្រើនណាស់បាទហើយនៅទីនេះតាត់ច្រើនមិននឹងតាមគេឋានច្រើនបណ្ដាទៀតទេក៏សូមផ្ញើរូបដល់បងប្អូនដែលកំពុងទស្សនានៅតាមកញ្ចក់ទូរទស្សន៍បាយយ័នបាទនៅតាមគេឋានបាទនៅតាមខេត្តបាទទាំងគ្រប់ខេត្តទាំងអស់បាទទស្សនាកំសាន្តផងដែរហើយគ្រប់គ្រងនៃការប្រកួតប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍បាយយ័នហើយថ្ងៃនេះផ្ដាច់ព្រាត់គូបតាខ្សែក្បាត់ផងបាទទឹកប្រាក់10000ដុល្លារនោះអរវិញឡុងចិនជាមួយកាកាបាទចប់គូនេះទៅដល់ហើយឡុងចិនជាមួយកាកាទឹកទី1លុំលុំដែរបាទឥឡូវនេះគេរត់ប្រាប់ឲ្យគុំចិត្តបាទតាត់ឲ្យលើលើតិចអាសានដែលកជ្រុលដែរដូចគូមុនដែរអាចារ្យសានជាមួយមួយវ៉ាន់មឿនវ៉ាន់ភាសាមែនតើអាចមើលគូអន្តរជាតិវិញកែឆ្វេងរបស់គុំវិចិត្របាទអូយគួរសំដែរទីរត់ចូលទាត់ក្រោមបាទកពោះទៀតជាងបាទទីរត់បាទទីរត់ប្រហែល15នេះគុំវិចិត្រ1.70ប្រាប់បងប្អូនណាចាប់ទឹកទី1គេវិធីសាស្ត្រ2គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2គេហៅថាគេឲ្យទឹកចេញក្រៅតែអ្នកនៅក្រៅគឺរងចាំការទស្សនាទុនសភាអ្នកដឹកនាំការប្រកួតនេះតារាសរសើរអ្នកលេង Facebook ការចូលឆ្នាំគេហៅថាថងកស៊ូសម្រាប់ការពៀទឹកមិនឲ្យចូលទូរស័ព្ទតារាស្រោមអនាម័យការពៀមិនឲ្យទឹកចេញក្រៅបាទរបស់គោក៏ហមមើលទាំងតែសនៀងកាកាមែនទេបាទបាទធ្វើមកផ្លែនឹងសនៀងកាកាក៏ប៉ុន្តែមែនកាកានេះគូជារិទ្ធទស្សនិកជនអាគេកាត់សក់មើលសនៀងដែរជង្គង់មួយមួយសិនខំពិចិត1000ដុល្លារនៅក្នុងហបៅហើយប្រចាំតែមកទទួលបណ្ឌិតមេដៃហើយស្អែកឡើងយន្តហោះត្រឡប់ទៅវិញប្រជាជីឡានសលុយអាបាទតាពូស្មៃស្រុករបស់គេណាជាបូរីរ៉ាំនេះครับបូរីរ៉ាំបូរីរ៉ាំអូស្មៃហ្នឹងហើយលឿនហើយចិត្តមិនគាត់ហើយបាទតែតាមកន្លែងទឹកដីរបស់គូបូតាក្រុងសំរោងគូបូតាជីឈុនបាទគូបូតាជីឈុននៅក្នុងទឹកដីខេត្តឧដុង្គមានជ័យនោះបងប្អូនប្រជាកសិករនៅឧដុង្គមានជ័យក៏ផ្លេចតែទិញគូបូតានៅជាហៅគូបូតាជីឈុនទឹកដីក្រុងសំរោងបាទជើងជើញទៅបាទមានសម្បូរបែបណាគូបូតាសិទ្ធិក៏មានដែរបាទគ្រប់សម្បូរបែបតែម្ដងឆ្វេងបាទរបស់ខុំវិចិត្រឆ្វេងខុំវិចិត្របាទខុំវិចិត្រនៅតែមាំចាប់អោបប្រហែលគេដឹងថាបាន1000ដុល្លារក្នុងដៃក៏ប៉ុន្តែគូនេះមិនមែន1000ដុល្លារទេបាទប្រហែលគេវាយឈ្នះអាចមានតម្លៃខ្លួនលើបង្គោលអ្នកលើអ្នកចាញ់បាទចូលទៀតគូជារិទ្ធបាទគូជារិទ្ធនេះបាទនិយាយពីបទពិសោធន៍របស់គេមិនតិចទេទូនៅយន44ដងដែរបាទអ្នកដើមកំណើតនៅអាខណ្ឌពូសានជ័យជាមួយលោកខែមរិទ្ធអភិបាលខណ្ឌពូសានជ័យបាទចូលទៀតគូជារិទ្ធបាទមើលមើលប្រតិស៊ីឡៃណាអើយយយប្រតិតគេគេដាក់ទៅវិញឆ្វេងរបស់កុំពីជ្រឹបបាទមួយមួយមួយជ្រិតលើកដៃចូលពោះជង្គង់កុំពីជ្រឹបមួយមួយកាច់គ្រៀកឲ្យក្បែរខ្នងអត់អីកាច់គ្រៀកមួយទៅនឹងបកគលបាទមកដល់រៀបឆ្វេងល្អមែនតើអានេះគេហៅថាបាច់គេមួយមួយ
ួយទៀតបាទបងប្អូនដែលតន្ទឹងរង់ចាំថាចប់ពីគូនេះតើគឺជាគូចុងក្រោយហើយក៏ជាគូប្រត់ប្រត់នៅលោកអ្នកទស្សនាច្រើនមែនតើបាទច្រើនប្រាប់ថាគេហើយនៅក្នុងពេលគុំពេលបាទ73k ហើយ 3k ដល់ហើយប្រអាចប្រអាច 10k បើសិនតែការឡើងវាយនេះបាទដាក់ចូលទៀតរបស់អ៊ូជារិតមួយមួយស្ទាបសុំគ្រាដល់ណាទៀតបាទអើយបាទបាទយើងនិយាយខ្លួនមួយធាក់មួយប្រអ៊ូជារិតក៏គេហ៊ានបរិញ្ញាបត្រកម្ដៅបាទប្រអ្នកដើរតោះឈឺបែកឈាមឯនោះចាប់ទឹកទី2ចាប់ទឹកទីទឹកទី3 round 3បាទទឹកទី3 round 3គូបន្ទាប់បាទអ៊ូជារិតកម្ពុជាគុំពិចិត្រថៃបាទអ្នកបណ្ដាមកពីបូរីរ៉ាំបាទអ៊ូជារិតអឺគុំពិចិត្របាទឥឡូវនេះចូលដល់ស្វាគមន៍ទឹកទី3មកជើងមួយបាទផ្ងាប្រេសម្រាប់គុំពិចិត្រតែមិនចប់គោដៅប្រហែលទេបាទទឹកទី3ហើយទឹកទី1ទឹកទី2នៅរៀងដកស្រង់បច្ចេកទេសដល់ឡើយទេមិនសូវជ្រុលមកយើទៅអូជារិតក៏អញើតគុំពិចិត្រគុំពិចិត្រក៏អញើតអូជារិតដែរបើបាទបិទរួមអាចិត្រមកគេមកប្រកួតជាមួយជារិតសន្លប់ល្អអត់បាទឥឡូវចាំមើលមើលអូយ2 3យកគុំកាច់ផ្ដួលតែម្ដងសម្រាប់គុំពិចិត្របាទកាច់ផ្ដួលអូជារិតវិញម្ដាយល្អណាស់របស់អូជារិតមង្គលក្រហមសុំទៅផ្ញើរូបភាពទៅអ៊ំសរឿនបាទនៅផ្សារតូចផងបាទពេញចិត្តណាស់បដាល់បាយយនអញ្ចឹងស្មានតែគឺថាអង្គុយចាំមើលហើយលោកអ៊ំសរឿនបាទអាកៅជួយស្ដាំអ៊ំសរឿនទៅចូលឡើយទៅចូលទៅក៏ចូលមកអាចាំជង្គង់ស្ដាំកាច់មកបាំងកាមេរ៉ាហើយមើលមកឃើញនេះជង្គង់ស្ដាំជង្គង់សងតោះជង្គង់ចេញអូយមិនទាន់មានស្នាមបាយទេបើមានស្នាមបាយរត់តឡមើលទៀតអាគេរត់មួយមួយទេហើយគុំពិចិត្រលុកឆ្វេងគាត់ស្ដាំបាយស្ដាំសតែទៀតហើយគេរត់គាត់ក្រោមរបស់គុំពិចិត្រឆ្វេងស្ដាំគេរត់មិនខ្លាំងទេហើយសិនចូលទៅវិញបាទពងយាជើងគាត់ក្រោមហើយគុំពិចិត្រអើយហោះមកជួយឆ្វេងចូលកញ្ចឹងក៏មកដៃស្ដាំវិញសងរូបលៀបលៀបតែម្ដងស្ដាំឆ្វេងបាទម្ដាយបាច់ទឹកខ្ចាយដល់ឡងចូលកែងស្ដាំរបស់ជារិតកែងស្ដាំជារិតកែងស្ដាំបាទ2 3កែងចូលតបក្រោមរបស់ជារិតអាយ៉ាយ៉ាយ៉ាកែងស្ដាំមកយកតបសងកែងបាទចាប់ណាមកហើយទេសនិកជនកាន់តែឡងមើលហើយថ្ងៃនេះជារិតចូលហើយស្ដាំម្ដាយមកវាយទៅដល់ខ្លួនឯងបាទឡើងជើងទេអត់បញ្ហាទេជារិតបាត់ដល់ល្អដួលទេអត់ទាន់ត្រូវអូខ្ញុំល្អដួលតើឆ្វេងរបស់គុំបិចិត្រស្ដាំគុំបិចិត្រអូយល្អមែនតើគុំបិចិត្រនេះមួយមួយច្បាស់មួយមួយស្ដាំចាប់កាច់បាទគុំបិចិត្រនេះល្អដែរណាក្រាប់ពីរនេះអត់កម្រោលទេបាទក្រាប់ពីរនេះមួយមួយបាទតែគេសិក្សាតាមការការគេដឹងបាទគេដឹងជើងរបស់គេដឹងឈឺអាចិតចាប់ទឹកទី3ហើយឆ្វេងជារិតស្ដាំមកដៃទាត់ក្រោមទួលម្ដងទៀតហើយជារិតអើយទួលច្រើនដងហើយជារិតប្រយ័ត្នប្រយែងជើងក្រោមអាស្ដាំបីស្ដាំសងចប់ទឹកហើយចប់ទឹកទី3ហើយបាទតាលីមួយគូបូតាអត់ឃើញឯងមើលបើអត់ទៀតដៃមើលអើបើចង់ឃើញវងណយវាយទៀតដៃអបសាទៅមើលណានៅតែគ្រប់ត្រូលវងណយបាទអាយដល់ច្រើនណាវងណយណាយទឹកជើងក្រៅ
ូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី4 Round 4បាទតែបន្តទៀតហើយសម្រាប់ការប្រកួតនាំមកជូនលោកអ្នកដោយគូបតាសិនទីកម្លាំងពេញកម្លាំងគូទី3ទឹកទី4ចាប់អោបចង្គង់ចង្គង់ដោយគ្នាបាទចង្គង់ចង្គង់ឥតលះហើយបរិការអាចចង្គង់មិនសមហើយវាយយោវាយយោរបស់តាចូលទៀតគួរជើងស្ដាប់ក្រុមវិជ្ជាថៃអ្នកបូរីរ៉ាប់អាយ៉ាគូជើងគួរសានអព្រាបោះចង្គង់មួយចង្គង់អ៊ូចរិតអ៊ូចរិតបោះចង្គង់ខាងក្រោយបាទចាប់ប្របាយពីគុណសុភាគុណសុភានេះគឺកលោធ្ងន់ហើយអាចយកໄວបោះគុណសុភាបាទគាត់នៅហាត់រងហើយទៅបាទសាច់ដុំយ៉ាងមកអាចដែរណាចាប់អបដាក់ចូលថយទៀតមួយជើងឆ្វេងកណ្ដាប់ដៃបាទមួយដៃសងកណ្ដាប់ដៃស្ដាំរបស់អ៊ូចរិតបាទធាក់ជើងរបស់កុំវិជ្ជាធាក់ហើយធាក់ហើយយ៉ារ៉ារំដោះសិនដល់ហៀសម្រុងព្រាបដារេប្រាំបីកំពុងដូចគ្នាប្រាមោទនភាពទៅវិញទេអ៊ូចិរិតមានឱកាសបវាយជាមួយលេខ3ក្នុងរដូវកាលរបស់គូបូតាទេបាទតែមិនវាយយកលេខ3ទេបាទជើងកាគេអាចមកធ្វើកម្ដៅសាច់ដុំក៏មានដែរធារិនដាចូលជង្គង់ខំវិជ្ជាជង្គង់ឆ្វេងវិជ្ជាបាទថៃបោះជង្គង់2ដងជង្គង់ឆ្វេងមួយទៀតអូហូយបាទមិនជាប់ជង្គង់ដូចគ្នាអបមាជង្គង់នេះគឺថាចូលពេញប្លង់តែម្ដងអូយជារត់តាចូលបាទកម្លាំងនៅពេញតែម្ដងបាទអានេះគេហៅថាកាន់តែរឹងមាំដូចម៉ាស៊ីនស៊ូគូបូតាដែរ24ទឹកឲ្យនៅតែធ្វើពងើយចូលហើយប្រតិទឹកទី4អស់2នាទីទៅហើយមួយជើងស្ដាំរបស់អ៊ូជារត់គាត់ក្រោមបាទមានអ្នកបោះព្រួយយកថាគាត់ជើងក្រោមដាក់ដាក់លឺដាក់តែ2ជើងក្រោមគាត់ជើងក្រោមគួរជើងស្រីទៀតអូយគ្រាជប៉ុនណាអូយជប៉ុនជួយអោនេះបាទបោះចាគុំមីនីតាអូយលោកអូយណែនចាគុំមីនីសសាមណែនអាចោណាចោទៀតគួរជារត់តាមបំពេញទៅឆ្លាចាប់ឈ្លោះទៅហើយគាត់ជើងអូគួរណៃអូយគួរតែប្រែណាហាក៏សល់តែចាយកើគេមកគាត់គួរជើងគួរជប៉ុនចូលទៀតចាប់គោលកែងវាជើងបបាយចេញទីអីយោអញ្ញាកណាគាត់ហើយនៅរវាយទៀតអញ្ញាកណាថាស្នាប់ផងលីសិនជេមីដាក់ចូលរបស់គូជារត់មកនិយាយទេបាទទីទួយគេតែជាបបពិសោធន៍គេតែជាមេរៀនទេបាទគូជើងស្នាប់គោលវិជ្ជាសោកណាប់ដៃខោបាទចាប់អោបរបស់អ៊ូជារត់បបាយចេញទៀតបាទទឹកទី4ចាប់បាត់ទៅហើយយ៉ាបៃជួងចាប់ទឹកទី4ទី5ដែលជាទឹកផ្ដាច់ប្រອດក្នុងឱកាសនេះខ្ញុំបាទក៏សូមជម្រាបជូនដល់អ្នកដែលលេង Facebook ទាំងអស់ថានៅក្នុង Facebook Page របស់គូបូតាកម្ពុជាបាទ Facebook Page គូបូតាកម្ពុជាកំពុងតែស្រង់មតិនៃការទស្សនារបស់លោកអ្នករវាងសុខធីហើយការនឹងលងចិនហើយហើយដែលមានការបកាសបកាសគ្នានៃការបោះឆ្នោតគ្រប់គ្រងទាំងលងចិនហើយនិងសុខធីដូច្នេះបងប្អូនចូលទៅក្នុង Facebook Page គូបូតាកម្ពុជាគាំទ្រសុភីចុចលើសុភីគាំទ្រលើលងចិត្តចុចលើលងចិត្តបាទពេលនោះគឺលោកអ្នកបានបោះឆ្នោតទូទាយអ្នកទាំងពីរឲ្យតាតាអ្នកណានាំមកគេអ្នកណានឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ពិតប្រាកដអាស្រ័យទៅលើការទូទាយរបស់លោកអ្នកខ្ញុំជម្រាបម្ដងទៀតគឺនៅក្នុង Facebook Page របស់គូបូតា
កម្ពុជាបាទពីតាគូបូតាកម្ពុជាក្លឹបលោកអ្នកនឹងឃើញរូបរវាងកាកាហើយនឹងឡុងចិន2នៅសងខាងបេងចិត្តឡុងចិនចុចឡុងចិនបេងចិត្តសុខធីចុចសុខធីបាទចាំមើលមើលតើតាវារ៉េនដុំអ្នកណានាំមុខសម្រាប់ការទស្សន៍ទីរបស់លោកអ្នកបាទបាទបាទឥឡូវកលិចចាក់គាត់ទស្សនិកជនមកទស្សនាការប្រកួតបាទគូមិត្តភាពអន្តរជាតិទឹកផ្ដាច់ព្រាត់រវាងអូចរិតជាមួយនឹងគុំបច្ចិត្រពេញម្ដងបាទអូយមិនឲ្យស្ដាំឡមែនទេអធិរិទ្ធអាចង្គង់ស្ដាំចង្គង់ឆ្វេងរបស់អធិរិទ្ធអាញាកណ្ដាលបបាយឲ្យលោកទុនសភាបាទទេសនិកជនចាប់គូនេះទៅដល់គូផ្ដាច់ព្រាត់ហើយរវាងឡុងចិននិងកាកាតែកំពុងតែពុកម៉ែបងប្អូនកពររងចាំនឹងបាទកាន់តាគៀកហើយគាត់ស្ដាំបាយឆ្វេងស្ដាំរបស់អធិរិទ្ធចូលទៀតជារត់ចូលចិត្តស៊ីនៅចុងចុងទឹកទេបាទតែបាត់ប្រកាសទេបាទមិនតាន់ធ្វើអីគុំវិជិត្រផានដល់ហើយទេពួកគុំវិជិត្រនេះល្អបាទមិនល្អមិនបានលេខ3ទេបើដៃគួតមកសនុភេកឈឺអាចលេខ3ស្វាយប្រវត្តិហើយសម្រាប់គុំវិជិត្រកណ្ដាជួបជាមួយអើយអើយអូចរិតតែក៏បាក់ហូបអូចរិតដែរប្រាអូចរិតកំពេចខ្សែរបស់គេធ្វើឲ្យបាក់ជួជួជើងដួលរហូតបាក់ដួលអត់បាក់ជើងក្រោមស្ទើរចិត្តចប់ទឹកហើយទឹកទី5អធិរិទ្ធនៅតែដើរចូលតាមបណ្ដៃរមែនទេជឹកកងហារបស់គុំជិតទាស់ជើងដួលទេមិនដួលទេមិនដួលទេចង្គង់ឆ្វេងជារិទ្ធកែឆ្វេងជារិទ្ធចង្គង់ស្ដាំបាទទី5បាទរឿងកលាំងហ្នឹងក៏ទៅតាមទឹកដែរអូអត់ហើយតែអរិយខ្លួនអរិយខ្លួនអឺទៅទៀតឲ្យទាត់ក្រោមស្ដាំសងជង្គង់ឆ្វេងរបស់ជារិទ្ធបាទចប់ទឹកទី5ហើយបាទឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់បាទទឹកប្រាំចាប់ហើយបងប្អូនរៀងជុំចាំលទ្ធផលយ៉ាងណាព្រះអរគុណមកចោបឋមរបស់យើងគឺគូបូតានេះហើយដែលបានឧបត្ថម្ភផ្ដាច់មុខក្នុងនីតិរបស់យើងទស្សនិកជនជាទីមេត្រីយើងសូមបញ្ជាក់ឲ្យថាការប្រកួតនេះបានឧបត្ថម្ភពីគូបូតាមុននឹងប្រកាសលទ្ធផលសម្រាប់គូមិត្តភាពអន្តរជាតិកម្ពុជាថៃអ៊ូធីរិតនិងកុំពីចិតក៏សូមជម្រាបទៅដល់បងប្អូននៅទឹកដីព្រៃវែងខេត្តព្រៃវែងជាទីគោរពចង់ទិញម៉ាស៊ីនម៉ាស៊ូតគូបូតាសិទ្ធីត្រាក់ទ័រគូបូតាគ្រឿងយន្តកសិកម្មគូបូតាគ្រប់ម៉ូដែលទាំងអស់កុំភ្លេចទៅកាន់គូបូតាហ៊ួនខៀងនៅខាងកើតស្ពានអ្នកលឿងផ្លូវជាតិលេខ1និងគូបូតាហ៊ួនខៀងនៅក្នុងទឹកដីខេត្តព្រៃវែងស្រុកស្វាយអន្ទោ2ទីតាំងគូនេះស្មើគ្នា